វីដេអូនេះនិយាយពីការ download រូបភាពចេញពី Facebook។ អញ្ចឹងជំហានដំបូងយើងឈរនៅលើ profile ដែលយើងចង់ download។ អញ្ចឹងវីដេអូនេះគឺជាឧទាហរណ៍បើសិនបើខ្ញុំឈរនៅលើ profile នេះបាទអញ្ចឹង profile ហ្នឹងមានរូបភាពច្រើនបាទអញ្ចឹងខ្ញុំ copy URL វាពេញមកបន្ទាប់មកយើងបើក tool បន្ទាប់មកយើងចុចនៅលើ Facebook នេះយើងរើសពាក្យអឺរូបភាពបន្ទាប់មកយើងចុចពាក្យ paste link ដើម្បីបាន link ចូលទៅក្នុង tool របស់យើងហើយយើងត្រូវរើសទីតាំងដែលយើងចង់ដាក់រូបភាពអញ្ចឹងនេះជាទីតាំងឧទាហរណ៍ខ្ញុំ copy path របស់ folder ហ្នឹងមកយកមកដាក់ចូលក្នុង tool របស់យើងបាទនេះកន្លែងដាក់រូបភាពក្នុងករណីខ្លះបើសិនជាយើង down អត់បានយើងត្រូវដាក់ cookie ដែរបាទអញ្ចឹង cookie ដូចពីមុនមកដែរទេគឺកន្លែងនេះបាទអញ្ចឹងយើងចុច copy មកបន្ទាប់មកយើងយកមកដាក់នៅក្នុងនេះបាទបន្ទាប់មកចុច file ដើម្បី save វាបាទហើយយើងបិទបានអញ្ចឹងយើងត្រឡប់មក tool យើងវិញទី1យើងរើសយករូបភាពនេះបន្ទាប់មកយើង paste link ចូលហើយយើងដាក់ទីតាំងដាក់រូបភាពបន្ទាប់មកយើងចុចពាក្យ download។ អញ្ចឹងយើងពេលដែលយើងចុចហើយយើងចាំវាបន្តិចទៅបាទអញ្ចឹងរូបភាពចាប់ផ្ដើមធ្លាក់មកហើយអញ្ចឹងរបៀប download រូបភាពចេញពី Facebook គឺមានតែប៉ុណ្ណឹងទេ។